ថ្ងៃបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែររយៈពេល3ថ្ងៃចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាឆ្នាំ2021ដោយឃើញថាមានភ្ញៀវទេសចរជាតិនិងអន្តរជាតិបានចូលមកលេងកំសាន្តក៏ដូចជាទៅទស្សនានៅតាមតំបន់រមណីយដ្ឋានធម្មជាតិនានានៅក្នុងខេត្តស្ទឹងត្រែងនេះឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរដែលមានរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាឆ្នាំ2021Power Plus. Power to win.